vì thành cá đập bay bình chợ cho bác rồi bỏ cái nạp bạc phải chỉ chốn cam chia nơi ngay đi tèm đòn cha bạn pro nó cứ chỉ riêng bộ cô đây bà vừa thà nẹt vô bàiในក្នុងស្ថាប័នណាក៏ដូចជាអ្នកនយោបាយនៅក្នុងគណៈបកណាក៏ដោយគឺថាឲ្យតែប្រព្រឹត្តអំពើខុសទៅនឹងច្បាប់គឺច្បាប់ជាអ្នកអនុវត្តជាក់ស្ដែងយើងឃើញថាកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014នោះគឺថាមានការវាយទៅដល់ខាងសន្តិសុខនៃខណ្ឌភ្នំពេញដែលជាអាជ្ញាធរមូលដ្ឋានការពារសុវត្ថិភាពគឺអញ្ចឹងទេតុលាការគេមានភ័ស្តុតាងមានតលហិកច្បាស់លាស់ដើម្បីកំណត់ច្បាប់បាទទូរជនទីមេត្រីតាក់ទិនទៅនឹងរឿងផែនទីវិញកញ្ញាឋានៈដែលបងប្អូនប្រជាពលរដ្ឋកម្ពុជាយើងមានការកត់សម្គាល់ណាស់ហើយថ្មីនេះគឺប្រជាពលរដ្ឋមានការឆ្ងល់ក៏ដូចជាមានការរិះគន់ទៅដល់ឯកឧត្តមសំរងស៊ីដែលបានបង្ហោះនៅតាមបណ្ដាញ Facebook ដែលឧត្តមសំរងស៊ីបានបញ្ជាក់ថាផែនទីរបស់ប្រទេសកម្ពុជាយើងគឺមានលក់នៅទីផ្សារនៃប្រទេសបារាំងដែលក្នុងនោះឧត្តមបានបញ្ជាក់ថាតម្លៃតែ$168សហរដ្ឋអាមេរិកតែប៉ុណ្ណោះក្រោយពីមានការបង្ហោះនេះឃើញថាបងប្អូនប្រជាពលរដ្ឋមានការរិះគន់ច្រើនដោយចង់សំណូមពរឲ្យឧត្តមសំរងស៊ីនឹងគឺយកផែនទីដែលមានការកូពីចម្លងដាក់ DVD ហ្នឹងយកមកបង្ហាញផ្ទៀងផ្ទាត់ជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាពីព្រោះថាខាងគណៈបកសង្គ្រោះជាតិគេស្រែកថារាជរដ្ឋាភិបាលកម្ពុជាយើងប្រើផែនទីខ្លាំងខ្លាយអញ្ចឹងសូមឲ្យថាយកមកផ្ទៀងផ្ទាត់គ្នាកន្លងពេលដែលរាជរដ្ឋាភិបាលកម្ពុជាបានកំពុងតែផ្ញើលិខិត3ទៅកាន់ប្រទេសមហាអំណាចចំនួន3ធំដើម្បីយកផែនទីរបស់កម្ពុជាដែលបង្កល់ទុកហ្នឹងគឺយកមកផ្ទៀងផ្ទាត់បាទអ្វីដែលតេតិនទៅនឹងរឿងផែនទីនេះយើងឃើញអាយដាមឡុងវីសាឡូដែលជារដ្ឋលេខាធិការក្រសួងការបរទេសហ្នឹងក៏អាយដាមបានមានការលើកឡើងអំពីការស្នើឲ្យអាយដាមសំរងស៊ីនឹងបង្ហាញផែនទីដែលអាយដាមសំរងស៊ីបានទិញមកពីប្រទេសបារាំងហ្នឹងមកពីព្រោះថាអាយដាមបានលើកឡើងអាយដាមឡុងវីសាឡូគឺបានលើកឡើងនៅក្នុងកិច្ចប្រជុំបង្ហាញបាទការកិច្ចសម្ភាសមួយបង្ហាញអំពីអ្វីដែលជាការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលហើយយើងក៏មានប្រសាសន៍របស់អាយដាមឡុងវីសាឡូផងដែរបាទសូមជម្រាបជូនថាផែនទីដែលអាយដាមសំរងស៊ីលោកបានលើកថាមាននៅបារាំងហើយគេដាក់លក់តែ$168ខ្ញុំសូមធ្វើការបកស្រាយដោយខាងក្រោមនេះបញ្ហាដែលយើងយកមកធ្វើព្រំដែនយើងយកផែនទីហើយក៏ប៉ុន្តែផែនទីអ្វីដែលត្រូវយើងយកមកធ្វើយើងទី1យើងត្រូវគិតគូរថាផែនទីដែលយើងយកមកធ្វើនឹងជាវាមានការជាក់លាក់កម្រិតប៉ុណ្ណាបើផែនទីនឹងវាការជាក់លាក់ទាបពេកតិចពេកហ្នឹងគឺយើងមិនអាចយកមកធ្វើបានដែរទី2ក៏សំខាន់មួយដែរប្រទេសជិតខាងរបស់យើងនឹងគឺត្រាំបាច់ត្រូវទទួលយកផែនទីដូចគ្នាបានយើងយកមកប្រើប្រាស់កើតពួកយើងធ្វើផែនទីក៏ដូចយើងធ្វើរបងផ្ទះដែរបើអ្នកជិតខាងយើងគេមិនព្រមទទួលធ្វើជាមួយយើងទៅបោះព្រំដីក៏មិនកើតដែរដូច្នេះវាចាំបាច់ត្រូវមានការឯកភាពគ្នាជាមួយប្រទេសជិតខាងដែលយើងត្រូវធ្វើជាមួយគេឧបមាជាមួយនឹងថៃយើងមានយកផែនទីមួយពី100,000យកទៅប្រើឯណាយើងប្រើ100,000 200,000ព្រោះកាលនោះបារាំងកំណត់ឲ្យ200,000ដូច្នេះមិនមែនអ្វីដែលយើងចង់យកផែនទីណាទៅប្រើគឺសិទ្ធិបានប្រើបានទាំងអស់ទេឥឡូវនិយាយពីបញ្ហាការជាក់លាក់នៃបញ្ហាផែនទីដែលយើងយកមកប្រើគឺជាផែនទីដែលមានឋានលេខាជាក់លាក់ច្បាស់លាស់ត្រឹមត្រូវខ្លាំងណាស់ដូច្នេះសួរថាបើសិនណាជាអាយដាមសំរងស៊ីលោកមានផែនទីដែលគេលក់នៅស្រុកបារាំងនោះគួរណាស់តែអាយដាមសំរងស៊ីយកផែនទីហ្នឹងយកមកបង្ហាញសភាក៏បានដោយសារខ្លួនគាត់ជាសមាជិកសភាគាត់អាចយកមកជូនអាជ្ញាធរព្រំដែនបើសិនណាជាគាត់គិតជាប្រយោជន៍ជាតិដូចគ្នាទាំងអស់គ្នាគណៈកម្មការព្រំដែនក៏គិតគូរពីប្រយោជន៍ជាតិគាត់ក៏គិតគូរប្រយោជន៍ជាតិអញ្ចឹងយើងយកមកផ្ទៀងផ្ទាត់គ្នាជាមួយគ្នាអានឹងឲ្យឃើញថាយើងឈឺឆ្អាលចិត្តយើងចង់បានព្រំដែនមួយម៉ត់ចត់ត្រឹមត្រូវដើម្បីអនាគតផលប្រយោជន៍របស់ពលរដ្ឋយើងទាំងអស់គ្នារបស់ប្រជាជាតិយើងទាំងអស់គ្នាដើម្បីរក្សាទឹកដីកម្ពុជាយើងឲ្យបានគង់វង្សបែរទៅជាគាត់មិនព្រមយកមកទេហើយគាត់មានឱកាសអាចយកមកនៅពេលដែលអាយដាមបានកំពុងគាត់ធ្វើការបង្ហាញផែនទីដែលយើងប្រើប្រាស់កន្លងមកនេះនៅទីស្តីការក្រមត្រីគាត់អាចចូលមកគាត់អាចយកផែនទីដែលគាត់មានយកមកគូបកងគ្នាមើលទៅចំណុចហ្នឹងពិតប្រកបត្រឹមត្រូវឬខុសយើងអាចធ្វើបានដែរថាបើបំបែកគ្នាធ្វើមិនឲ្យវាមានការកំណត់ជាក់លាក់សម្រាប់ធ្វើព្រំដែនរឿងនេះក៏ប៉ុន្តែអាយដាមសំរងស៊ីអត់ដែលបានយកផែនទីមកបង្ហាញទេគាត់បានថា
$168ហើយលើពីពាក្យតែ$168ជាការបន្ទាបបន្ថោករដ្ឋាភិបាលយើងធ្ងន់ណាស់ពីព្រោះហេតុអីត្រង់ថាបើផែនទីយើងសម្ដេចនាយកលោកទឹកនរសេលិខិតប្រហែលថ្ងៃមុនទៅសុំបារាំងដែលជាអ្នកផ្ដើមគំនិតធ្វើផែនទីមួយຂະຫນាត100,000ផែនទីបោនហ្នឹងដើម្បីយកមកប្រើប្រាស់សុំទាំងអ្នកឯកទេសគេឲ្យមកជួយធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងផែនទីដែលយើងប្រើទៅវាមានខុសឬមួយវាមានត្រូវកម្រិតណាដូច្នេះការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលជាការខំប្រឹងប្រែងដ៏ម៉ត់ចត់ដ៏ត្រឹមត្រូវហើយច្បាស់លាស់ទៀតបាទនេះគឺជាប្រសាសន៍របស់ឯកឧត្តមលងវីសាឡូដែលជារដ្ឋលេខាធិការក្រសួងការបរទេសហើយការលើកឡើងនេះកញ្ញាធនាគឺនៅក្នុងកិច្ចសម្ភារពិសេសមួយតុកមូលមួយដែលរៀបចំដោយអង្គភាពព័ត៌មាននិងប្រតិកម្មហានៃទីស្តីការគណៈរដ្ឋមន្ត្រីបាទចានៅក្នុងនោះអញ្ចឹងសង្ខេបបានន័យថាអ្វីដែលឯកឧត្តមលងវីសាឡូលោកមានប្រសាសន៍គឺថាបើសិនជាឯកឧត្តមសំរងស៊ីមានផែនទីដែរបង្ហាញមកចាហើយដល់ក្នុងនោះភ្ជាប់ជាមួយនឹងព័ត៌មានការពីម្សិលមិញឯកឧត្តមសុយារ៉ាដែលជាតំណាងរាស្ត្រនៃគណៈបកប្រជាជនប្រចាំនៅខេត្តព្រះវិហារនោះក៏បានស្នើសុំផែនទីនេះពីឯកឧត្តមសំរងស៊ីដែរចាមានបន្តទៅទៀតណាលោកសុភ័ក្របាទមានបន្តទៀតគឺប្រសាសន៍របស់ឯកឧត្តមវ៉ាកំហុងដែលជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសជាពិសេសឯកឧត្តមក៏ជាប្រធានគណៈកម្មាធិការកិច្ចការព្រំដែនផងដែរដែលឯកឧត្តមបានមានការបង្ហាញអំពីផែនទីដែលរាជរដ្ឋាភិបាលកម្ពុជាបានកំពុងតែប្រើនាពេលបច្ចុប្បន្ននេះបាទពេលកន្លងទៅពី3ថ្ងៃនេះសម្ដេចតេជោលោកមានប្រសាសន៍មួយដែលខ្ញុំនៅចងចាំថាក្នុងឱកាសលោកដើរទៅរដ្ឋមន្ត្រីក្រសួងការបរទេសហើយតាល្អប្រទេសឃើញដុំមាសមួយដែលលោកយកមកទុកហើយដុំមាសនេះគឺថាមានតម្លៃសប្តាហ៍ថ្ងៃនឹងរហូតដល់សប្តាហ៍ថ្ងៃហ្នឹងដែលខ្ញុំអនុញ្ញាតលើកជូនបាក់មួយនេះគឺថាអនុញ្ញាតជាដុំមាសដែលសម្ដេចតេជោលោករកឃើញហើយដែលមានចុះហត្ថលេខាលោកមានការ៉េតអីទាំងអស់ហើយដែលយើងថាចិត្តផែនទីដែលយើងមានហើយជាផែនទីជាទឹកតាំងដែលជាទុកតាំងសម្រាប់ទាំងការធ្វើប្រៀបធៀបនៅពេលដែលបកមេសាថាគេឲ្យមកមួយឬពីរពីសហរដ្ឋអាមេរិកក៏ពីបារាំងមកយើងអាចទីផ្ទាត់បានតើវាត្រឹមត្រូវមិនត្រឹមត្រូវដោយអ្នកប្រកាន់យើងទាំងយ៉ាងខុសរហូតមកដល់សប្តាហ៍នេះបាទនេះជាដុំមាសមួយដែលយើងរកបានហើយជាផែនទីលោកផែនទីបោនຂະຫນាត100,000បោះពុំដោយក្រមភូមិសាស្ត្រចិនឬក៏ភូមិសាស្ត្រកម្ពុជាបណ្ដាពីដើមគឺចិនទាំងអស់ព្រោះយើងមុនយើងឯករាជ្យបាទបង្ហាញផែនទីបោនហ្នឹងផែនទីមកផ្ទាំងឈ្មោះវាផ្ទាំងវាដាក់តោអានេះផែនទីបោនដែលជាបោះពុំដោយក្រមភូមិសាស្ត្រចិនព្រោះវាមាននេះទាំងភូមិសាស្ត្រចិនហើយបោះពុំនៅឆ្នាំនៅខែមករាឆ្នាំ1952នេះអ្នកយើងຂະຫນាតវា100,000បាទនេះគឺជាប្រសាសន៍របស់ឯកឧត្តមវ៉ាកំហុងដែលឯកឧត្តមបានបង្ហាញឲ្យអំពីផែនទីដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងតែប្រើនាពេលបច្ចុប្បន្ននេះគឺជាផែនទីពិតដែលបន្សល់ទុកពីសម័យអាណានិគមបារាំងដែលសម្រាប់កំណត់ព្រំដែនបាទតើតើទៅនឹងរឿងព្រំដែនបន្តនៅក្នុងកិច្ចប្រជុំជាពិសេសនៅក្នុងកិច្ចសម្ភារតុកមូលពិសេសរបស់អង្គភាពព័ត៌មានប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីហ្នឹងគឺមានអ្នកច្បាប់ដែលកញ្ញាកណ្ដាលអ្នកច្បាប់ក៏បានមានការបង្ហាញដែរដោយឯកឧត្តមសៀមម៉ៅដែលជាសមាជិកក្រុមប្រឹក្សាអ្នកច្បាប់ហ្នឹងក៏បានមានប្រសាសន៍ថាផែនទីដែលកម្ពុជាប្រើបច្ចុប្បន្ននេះគឺជាកេរមរតកនៃប្រទេសបារាំងដែលដាក់អាណានិគមមកកាន់កម្ពុជាហើយក៏ជាផែនទីដើម្បីកំណត់ព្រំដែននៃទឹកដីកម្ពុជាយើងផងដែរបាទទីដែលជាកេរមរតកពីអាណានិគមនិយមបារាំងដែលជាមេរបស់ប្រទេសនានាទាំង3នៅឥណ្ឌូចិនគឺកម្ពុជាវៀតណាមឡាវនេះដូច្នេះហើយបានជាអាណានិគមបានបន្សល់ទុកផែនទីនេះជាមូលដ្ឋានគ្រឹះដើម្បីឲ្យយើងធ្វើការចរចានិងការកំណត់ខ្សែព្រំដែនដំណាក់កាលទី2គឺដំណាក់កាលនៃការគូសខ្សែព្រំដែននៅលើផែនទី1ដែលយើងហៅថាផែនទីបោននេះក៏ប៉ុន្តែដោយឡែកចំពោះប្រជាជនចក្រកម្ពុជាយើងគឺយើងមានផែនទីដែលបន្សល់ទុកដោយក្រមភូមិសាស្ត្រឥណ្ឌូចិនរួចហើយដូច្នេះយើងអត់ត្រូវការគូសខ្សែផែនទីខ្សែព្រំដែននៅលើផែនទីទៀតទេគឺការងារដែលរាជរដ្ឋាភិបាលបន្តធ្វើនោះគឺការធ្វើសវនកម្មខ្សែព្រំដែននេះឲ្យស្របទៅនឹងខ្សែព្រំដែនដែលមាននៅលើផែនទីបោនបាទនេះថាម៉េចសវនកម្មលើខ្សែព្រំដែននេះសវនកម្មខ្សែព្រំដែននេះខ្ញុំសូមជម្រាបថាគឺជាការផ្ទៀងទាត់ខ្សែព្រំដែនដែលមានកំណត់នៅក្នុងសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985ឲ្យវាមានភាពជាក់លាក់បាទក្នុងការស្វែងរកនិយមការនៅលើដីជាក់ស្ដែង
បាទអាដាមគឺជាសមាជិកក្រុមប្រឹក្សាអ្នកច្បាប់បាទហើយបានលើកឡើងហើយដែលផែនទីកម្ពុជាយើងប្រើបច្ចុប្បន្ននេះគឺជាមូលដ្ឋានគ្រឹះសំខាន់ណាស់សម្រាប់កំណត់ព្រំដែនកម្ពុជាយើងបាទនៅក្នុងនោះអាដាមឧបនាយករដ្ឋមន្ត្រីសុកអានដែលជារដ្ឋមន្ត្រីទទួលបន្ទុកនៃទីស្តីការគណៈរដ្ឋមន្ត្រីក៏បានមានប្រសាសន៍ផងដែរកញ្ញាធនាតាក់ទិនទៅនឹងអ្វីដែលជាដំណើរការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការថែរក្សាបូរណភាពទឹកដីកម្ពុជាយើងបាទយើងឃើញច្បាស់ហើយថារាជរដ្ឋាភិបាលខិតខំធ្វើការងារនេះដោយម៉ត់ចត់ត្រឹមត្រូវយុត្តិធម៌ផ្អែកលើគោលការណ៍ផ្អែកលើច្បាប់ទម្លាប់ច្បាស់លាស់ស្អីដែលមិនច្បាស់យើងអត់ធ្វើទេណាស្អីដែលយើងខាតយើងអត់ធ្វើទេគឺយើងធ្វើដោយមិនចង់ខំមិនចំណេញលើគេទេព្រោះឲ្យក្រុមគេក៏ជំនាញយើងគេជំនាញយើងមិនឲ្យបាត់បង់របស់យើងគេក៏មិនបាត់បង់មកគេដែរណាគឺថាធានាយុត្តិធម៌ទាំងអស់គ្នាបើវិជាទៅមុខបាននេះជាចំណុចសំខាន់ហើយទន្ទឹមនោះយើងឃើញថាមានក្រុមមួយដែលចាំដុតឲ្យខ្លោចរួយឆៅដោយអាដាមកែរមីបានលើកឡើងមិញធ្វើមិនដឹងមើលឃើញតែធ្វើជំឃើញស្ដាប់ឮតែធ្វើជាលឺធ្វើជាយល់អញ្ចឹងនេះជាបញ្ហាប្រឈមរបស់យើងចំពោះមុខនេះបាទប៉ុន្តែការខិតខំរបស់យើងនៅសារយើងឈលលើគោលការណ៍ត្រឹមត្រូវច្បាស់លាស់នៅជាតិនិយមពិតប្រាកដយើងយល់ថាវានឹងឈានទៅមុខជានិច្ចនៅសំដោយពាក្យសុភាសិតខ្មែរយើងលើកឡើងហើយថាមាសសុទ្ធមិនខ្លាចភ្លើងទេយើងធ្វើត្រឹមត្រូវល្អយើងមានអីយើងមានអីខ្លាចកាន់តែបញ្ជាក់កាន់តែល្អព្រោះឃើញថានឹងត្រឹមត្រូវមែនចាបាទនេះគឺជាភាសារបស់អាដាមបញ្ជួយរដ្ឋមន្ត្រីសុកអានស្ដីពីការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការថែរក្សាបូរណភាពទឹកដីនៃប្រទេសជាតិកម្ពុជាយើងបាទចាប្រកបណាទស្សនិកជនហើយចំពោះករណីក៏ដូចជាការលើកឡើងទាំងអស់នេះផងដែរយើងក៏សូមបញ្ជាក់ថាក្នុងនោះគឺការបង្ហាញដើម្បីបង្ហាញនៅភាពពិតប្រាកដឬក៏សច្ចភាពអ្វីដែលរាជរដ្ឋាភិបាលកម្ពុជារបស់យើងកំពុងតែធ្វើប៉ុន្តែខណៈពេលដែលខាងរាជរដ្ឋាភិបាលកំពុងតែទាមទារនៅអ្វីដែលអាយដាមសាមរងស៊ីបានប្រកាសនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook របស់ខ្លួនថាផែនទីមានតម្លៃ$168នោះនៅពេលនេះអាយដាមសាមរងស៊ីមិនមានវត្តមាននៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងនោះទេចានេះគឺជាព័ត៌មានមួយទៀតចាទស្សនិកជននៅលើនេះយើងបន្តទៅព័ត៌មានមួយទៀតដោយនៅក្នុងនោះចានិយាយអំពីរឿងនៃការប្រកួតប្រជែងវិញម្ដងដែលទាមទារឲ្យមានការចូលរួមពីប្រតិបត្តិការនៅក្នុងវិស័យទេសចរទាំងអស់ចានៅព័ត៌មាននេះគឺជាសេចក្តីជូនដំណឹងស្ដីអំពីការប្រឡងប្រណាំងរង្វាន់សម្ដេចតេជោនាយករដ្ឋមន្ត្រីសម្រាប់ធុរកិច្ចបៃតងក្នុងវិស័យទេសចរចាសេចក្តីជូនដំណឹងនេះគឺបានជូនដំណឹងនៅថ្ងៃទី22ខែកក្កដាឆ្នាំ2015នេះតែម្ដងណាចាទស្សនិកជននៅក្នុងនោះបន្ថែមទៀតដោយសារតែមានការគ្រប់គ្រងយ៉ាងខ្លាំងក្លាពីរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជារបស់យើងដោយនៅក្នុងនោះគឺពាក់ព័ន្ធទៅនឹងចលនាប្រឡងប្រណាំងសហគ្រាសគំរូបុគ្គលគំរូហើយប្រសិទ្ធនាមក្រមឈ្មោះរង្វាន់សម្ដេចតេជោនាយករដ្ឋមន្ត្រីសម្រាប់ធុរកិច្ចបៃតងហើយដោយយោងទៅតាមប្រកាសដែលបានចុះថ្ងៃទី13ខែកក្កដាឆ្នាំ2015នោះស្ដីអំពីការកំណត់រង្វាន់សម្ដេចតេជោនាយករដ្ឋមន្ត្រីសម្រាប់ធុរកិច្ចបៃតងនៅក្នុងវិស័យទេសចរក្រសួងទេសចរនៅក្នុងនោះគឺខាងក្រសួងទេសចរក៏ដូចជាគណៈកម្មការដែលពាក់ព័ន្ធជម្រាបជូនទៅដល់ប្រតិបត្តិការទេសចរទាំងអស់ដែលមាននៅតាមរមណីយដ្ឋានសន្តាគារភោជនីយដ្ឋានសហគ្រាសធុនតូចនិងមធ្យមនៅក្នុងវិស័យទេសចរនិងផ្សារទំនើបលោកសុភ័ក្រឲ្យចូលរួមទាំងអស់គ្នាចាក្នុងការចូលដើម្បីប្រឡងប្រណាំងចារង្វាន់សម្ដេចតេជោនាយករដ្ឋមន្ត្រីសម្រាប់ធុរកិច្ចបៃតងក្នុងវិស័យទេសចរចាហើយក្នុងនោះដែលការប្រឡងនេះគឺបើកឱកាសឲ្យគ្រប់សហគ្រាសឬបុគ្គលដែលប្រកបអាជីវកម្មនៅក្នុងវិស័យទេសចរក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងអាចចូលរួមប្រឡងប្រណាំងបានហើយយើងនិយាយអំពីរង្វាន់វិញរង្វាន់ទាំងអស់មាន6ប្រភេទបើសិនបើប្រឡងបានណាឥឡូវបានន័យថាឥឡូវកំពុងតែបើកឱកាសដើម្បីឲ្យចូលប្រឡងទស្សនិកជនរង្វាន់6ប្រភេទនោះមានទី1រង្វាន់សម្រាប់ធុរកិច្ចដែលមានស្នាដៃឆ្នើមខាងថែរក្សាអនាម័យនិងបរិស្ថានចំណុចនេះល្អចាអនាម័យនិងបរិស្ថានបើសិនបើរកឃើញថាប្រតិបត្តិការទេសចរណាធ្វើបានល្អនឹងទទួលបានរង្វាន់សម្រាប់ស្នាដៃឆ្នើមខាងថែរក្សាអនាម័យនិងបរិស្ថានចំណុចទី2គឺរង្វាន់សម្រាប់ធុរកិច្ចដែលមានស្នាដៃឆ្នើមនៅក្នុងអនុវត្តគោលការណ៍ 3RS 3R ហ្នឹងមាន reuse ហើយមួយទៀតលោកភ័ក្រ
ចាបាទខ្ញុំអត់ដឹងដែរបាទចា reuse renew ឬក៏យ៉ាងណាទស្សនិកជនវគ្គក្រោយនេះខ្ញុំជំរាបជូនទស្សនិកជនព្រោះផ្លេចដែរចាមាន reuse reuse ប្រើឡើងវិញកាត់បន្ថយហើយប្រើប្រាស់ជាថ្មីចាអាចថាជា renew អីចឹងជាដើមទៅចាចំណុចទី3គឺរង្វាន់សម្រាប់ធុរកិច្ចដែលមានស្នាដៃឆ្នើមខាងសុខុមាលភាពសង្គមនិងបេតិកភណ្ឌវប្បធម៌ចំណែករង្វាន់ទី4ទស្សនិកជនគឺធុរកិច្ចដែលមានស្នាដៃឆ្នើមផ្នែកកន្លែងធ្វើការដែលមានភាពល្អប្រសើរចំណុចទី5គឺជារង្វាន់សម្រាប់សហគ្រិនដែលមានស្នាដៃឆ្នើមអញ្ចឹងសម្រាប់សហគ្រិនដែលមានស្នាដៃឆ្នើមក៏មានឱកាសក្នុងការប្រឡងប្រជែងយករង្វាន់នេះបានដែរចំណុចទី6នោះគឺរង្វាន់សម្រាប់ធុរកិច្ចដែលមានស្នាដៃឆ្នើមខាងថែរក្សាឆ្នេរសមុទ្រអ្នកដែលឆ្នេរសមុទ្រល្អកុំឲ្យមានបហូលូបហូអីចូលទៅហ្នឹងគឺចូលរួមបានចាបាទមិនមានលើកឡើងហ្នឹងមាន recycle អត់ទេចាអីដូចជាមានអត់ទេនឹងខ្ញុំឆែកចាំឆែកបើសិនទស្សនិកជំពាក់វគ្គនេះសិនវគ្គក្រោយនេះខ្ញុំនឹងជំរាបជូនទស្សនិកជនបាទបន្តទៅអំពីការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធវិញកញ្ញាតាណាមិញបានលើកឡើងពីទេសចរឥឡូវនេះនិយាយអំពីហេដ្ឋារចនាសម្ព័ន្ធដែលរាជធានីភ្នំពេញកំពុងតែមានការអភិវឌ្ឍឆ្ពោះទៅមុខលឿនមែនតើកញ្ញាតាណាដែលក្នុងនោះគឺយើងមានការផ្ដោតសំខាន់ទៅលើស្ពានផ្លូវក្រោមដីផ្លូវតិចណូស្តុបតិចណូហ្នឹងដែលជាប្រវត្តិយើងស្គាល់ហើយបាទថ្ងៃនេះគឺសាលារាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងស្តីពីការអនុញ្ញាតឲ្យចរាចរណ៍ជាបណ្ដោះអាសន្នផ្លូវក្រោមដីស្តុបតិចណូក្នុងនោះបើតាមអ្វីដែលជាការជូនដំណឹងរបស់សាលារាជធានីភ្នំពេញបានបញ្ជាក់ថាគិតត្រឹមថ្ងៃទី20ខែកក្កដាឆ្នាំ2015លទ្ធផលការងារជារួមនៃការដ្ឋាននេះទនិជនគឺសម្រេចទៅបាន61% ហើយនៃគម្រោងទាំងមូលហើយបើតាមសេចក្តីជូនដំណឹងគឺបានបញ្ជាក់ថាដើម្បីដោះស្រាយនឹងការកាត់បន្ថយការកកស្ទះចរាចរណ៍នៅស្តុបការដ្ឋានពានអាកាសនិងផ្លូវក្រោមដីតិចណូនឹងមានការឯកភាពពីប្រមុខរាជរដ្ឋាភិបាលនោះគឺសាលារាជធានីភ្នំពេញបាទនឹងអនុញ្ញាតឲ្យចរាចរណ៍ជាបណ្ដោះអាសន្នបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋអាចធ្វើចរាចរណ៍ជាបណ្ដោះអាសន្នមើលកញ្ញាតាណារូបភាពស្អាតមែនទែនផ្លូវក្រោមដីយើងឥឡូវមានហើយនៅកម្ពុជាហើយផ្លូវក្រោមដីស្តុបតិចណូនោះគឺធ្វើចរាចរណ៍ជាបណ្ដោះអាសន្នគឺចាប់ពីថ្ងៃទី25ខែកក្កដាឆ្នាំ2015នេះដែលជាផ្លូវឯកទេសសម្រាប់អ្នកធ្វើដំណើរធ្វើចរាចរណ៍ពីតំបន់ទូកកបាទពីតំបន់ទូកកតាមមហាវិទ្យាល័យសេនាប្រមុខគីមុងអ៊ីលសុងបត់ឆ្វេងតាមបណ្ដោយមហាវិទ្យាល័យសហព័ន្ធរុស្ស៊ីបាទអញ្ចឹងបងប្អូនប្រជាពលរដ្ឋអាចធ្វើដំណើរប្រអសនបានចាប់ពីថ្ងៃទី25ខែមុខនេះបាទចាអរគុណទស្សនិកជនសម្រាប់ព័ត៌មាននៃសភាអ៊ីនធឺណិតនៅក្នុងវគ្គទី1នេះយើងខ្ញុំសូមពេលសម្រាប់បន្តិចសិននៅក្នុងវគ្គក្រោយនឹងមានព័ត៌មានដទៃទៀតគោរពរាយការណ៍